ជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីវិធីប្ដូរលុយ1ដុល្លារកន្លះលេងបាន5ដល់10 GB នេះបាទ1ដុល្លារកន្លះគឺយើងអ៊ីនធឺណិតរបស់យើងអាចលេងបាន5ដល់10 GB។ OK អញ្ចឹងមុននឹងប្ដូរអ្នកគ្នាត្រូវមានលុយក្នុងលេខទូរស័ព្ទរបស់អ្នកគ្នាបាទ1រៀលកន្លះមកបាទ1រៀល50មកនេះបាទលុយរបស់ខ្ញុំ1រៀល5 1រៀលចុច5នេះនេះបាទគឺ1រៀល50សេន។ OK អញ្ចឹងតោះឥឡូវយើងឃើញលុយរបស់យើងហើយទឹកលុយរបស់យើងហើយយើងទៅប្ដូរទាំងអស់គ្នាពីវិធីប្ដូរបាទអញ្ចឹងមុននឹងប្ដូរអ្នកគ្នាត្រូវមាន1ដុល្លារកន្លះមកដើម្បីប្ដូរបានដើម្បីចុះឈ្មោះទៅគម្រោងនឹងបានតោះរបៀបប្ដូរគឺអ្នកនេះចុច15 35ផ្កាយ15ទៅជ្រូកមកបាទ OK ហើយអ្នកគ្នាបញ្ជូនទៅតោះមកអ្នកគ្នារងចាំសារនេះគេដាក់ថាពាក្យ thank you ហ្នឹងមិនយើងប្ដូរបានហើយអ្នកគ្នាបាទអញ្ចឹងគ្នារងចាំសារសិនបាទចាំមើលសារសិនពេលខ្លះអាចនឹងមកលឿនពេលខ្លះអាចនឹងមកយូរអធិស្ឋានលើលេខទូរស័ព្ទរបស់គ្នាលើសេវារបស់អ្នកគ្នាដែរចឹងបាទឥឡូវធ្វើការរងចាំបន្តិចគេនឹងផ្ញើសារមកឡើយហើយរៀងយូរដែរអ្នកគ្នាបាទឥឡូវនេះសារនេះគឺជាសារលុយទេលុយ1ដុល្លារកន្លះមិញឥឡូវខ្ញុំចូលទៅមើលក្នុងសារតែម្ដងតែឃើញអត់អត់ទាន់ឃើញមកទេអ្នកគ្នាបាទឃើញតែលុយយើង1ដុល្លារកន្លះមិញទេចាំបន្តិចទៅឥឡូវខ្ញុំទៅឆែកលុយដែលយើងបានដូរមិញសិនអ្នកគ្នាក៏ចុចផ្កាយ15 35ផ្កាយ097នេះមកហើយត្រង់ជ្រូកមកជូនដែរអូ OK អញ្ចឹងគឺឃើញមកហើយនេះអ្នកគ្នាបាទយើងចូលទៅមើលទៅពីផ្ញើសារមកនេះជាលុយដែលយើងបានភ្ជាប់មិញអ្នកនេះបាន5 10 GB បាទហើយតេបាន100នាទីសារបាន100សារបាទអញ្ចឹងនេះរបៀបឆែកបាទឆែកលុយយើងអ្នកគ្នាអត់ឃើញសារមកទេអ្នកគ្នាឆែកចឹងមកបាទផ្កាយ15 35ផ្កាយ057ទៅជួបចឹងមកបាទ OK តោះឥឡូវចាំមើលបន្តិចបាទយើងឆែកហើយហើយពីគេផ្ញើសារមកហើយអ្នកគ្នាចាំបន្តិចសិនបាទ OK នេះមកហើយអ្នកនេះបាទចូលទៅនឹងមក OK នេះឃើញហើយអ្នកនេះលុយយើងខាងក្រោមនេះអានេះយើងបានដូរមិញខាងលើនេះនេះលុយយើងបាទមក15360ហ្នឹងអ្នកនេះ megabyte គឺដែលយើងបានប្ដូរមិញអ៊ីនធឺណិតដែលយើងបានប្ដូរមិញអ្នកនេះបាទអញ្ចឹងគឺយើងបានប្ដូរស្រួលជាការស្រេចហើយ។